ព្រះធម៌នេះឯងជាការដ៏ឧត្តមសូមអនុមោទនាសព្វសាធុការជ្រះថ្លាក្នុងការហែកកឋិនទានមហាសង្ឃីដើម្បីវេរប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអត្រីមាសក្នុងអវ័ហវត្តមហាវណ្ណគិរីរំចាំនេះសូមអនុមោទនាសង្ឃោវិសទ្ធោវរទាំងខេណៃយ៉ាងទិយោ